កាត់ខោគឺខ្មៅយកទៀតបាទកម្លាំងសំខាន់ក្នុងការបោះឆ្នោតប្រជាពលរដ្ឋកម្លាំងសំខាន់ក្នុងការបោះឆ្នោតប្រជាពលរដ្ឋកម្លាំងសំខាន់ក្នុងការបោះឆ្នោតយើងគិតថាប្រជាជនត្រូវរួមរស់ជាមួយគ្នាក្នុងប្រជាធិបតេយ្យកម្ពុជាតើបានទៅរិះគន់ស្ថានភាពបដាដែរមកទៅរិះគន់ថាខ្លួនដែរអើចូលមកបកស្រាយជាម្ចាស់ក៏ដូចជាបងប្អូនជួយរកតាមភាពជឿជឿនបាទយើងធម៌មានសមត្ថភាពតោងរបស់យើងជំរុញការទៅទៅហើយកាន់តែតាមភាពជឿជឿនរបស់អស់ឡាទៅទៅចូលទៅណាទៅទៅទៅមកបងប្អូនបងប្អូនខ្ញុំសូមជម្រាបលាបងប្អូនតាមសមត្ថភាពណាមកប្រកាសជំរុញនេះតាមសមត្ថភាពតាមសន្តិសុខតាមតាមមានទៅទីមកជុំក្បាលមកជាតាក់ការគេទេហេតាមសមត្ថភាពជួយជួយមកតាមមកវិញជារឡើងតាមសមត្ថភាពជាអ្នកខុសតាមនេះតាមសង្ឃការនៅសន្តិសុខមិនទេនេះគឺជាអ្នកមកជាជំនាញទេអើកម្លាំងសន្តិសុខគឺជាកម្លាំងមួយដែលការពារជួយជំនាញរបស់យើងមិនមែនមកមិនជាមកចាំដោយកម្លាំងអខពីអ្នកធម៌មិនត្រកាយទេឥឡូវទេចូលកម្លាំងរបស់ដែលជាកម្លាំងការពាររបស់រដ្ឋជាជាការលើកសន្តិសុខខុសខ្លាំងសន្តិសុខព្រះបានដៃពីបាយ